សហាយខ្លាំងណាស់មុននេះបន្តិចករណីរជនបកតកន្ទុយគ្នាស្ដែងស្ដែងប្រហែលជា10គ្រឿងនៅលើផ្លូវជាតិលេខ4អស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីនៅពេលនេះសូមជូននូវព័ត៌មានដែលតកតងទៅនឹងរជនបកបន្តកន្ទុយគ្នាតែម្ដងចាដែលប្រមាណជា10គ្រឿងហើយយើងក៏មានវីដេអូផងដែរកាលពីពេលថ្មីៗនេះក៏មានករណីរថយន្តជាច្រើនប្រមាណអាចជា10គ្រឿងឬលើសពីនេះបានបុកគ្នាតពីក្រោយយ៉ាងសាហាវតែម្ដងដែលមានទីតាំងនៅកន្លែងកាត់ហែកគឺនៅផ្លូវជាតិលេខ4ដែលឡាយបយងតាមវីដេអូមួយដែលបានថតដោយគណនី Facebook របស់បរិសម្នាក់ដែលមានឈ្មោះថាសត្យាសិនបានបង្ហាញយ៉ាងស្ដែងស្ដែងតែម្ដងខណៈពេលដែលរថយន្តតូចធំជាច្រើនបានបុកបន្តកន្ទុយគ្នាពីក្រោយជាប់គ្នាដែលធ្វើឲ្យមានការកកស្ទះចរាចរណ៍កាន់តែខ្លាំងឡើងទ្វេដងនៅលើផ្លូវជាតិលេខ4យ៉ាងណាមិញសូមបងប្អូនទាំងអស់គ្នាមេត្តាបើកបរគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបើកបរដោយប្រុងប្រយ័ត្ននិងមានទំនួលខុសត្រូវដើម្បីជៀសវាងជាមួយនឹងប្រការដែលអាចកើតមានឡើងជាយថាហេតុដូចជានៅក្នុងចាវីដេអូមួយនេះដូច្នេះក៏សូមអញ្ជើញប្រិយមិត្តទាំងអស់គ្នាតាមដានជាមួយនឹងវីដេអូមួយនេះចាឃើញថារថយន្តគឺបុកបន្តកន្ទុយគ្នាតែម្ដងហើយចាមានទាំងរថយន្តតូចមានទាំងរថយន្តធំចាដឹកទំនិញចាចានេះគឺជាគ្រោះថ្នាក់មួយដែលកើតមានឡើងនៅលើកំណត់ផ្លូវជាតិលេខ4ចាចានេះខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា Yeah.